បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាបាទបងប្អូនវិលមកជួបខ្ញុំសាជាថ្មីម្ដងទៀតហើយបងប្អូនមួយថ្ងៃនឹងដែរបងប្អូនអរគ្នាបាទយើងត្រូវនៅថ្ងៃទី27ខែ5ឆ្នាំ2025បងប្អូនបាទអឺចឹងបងប្អូនបាទមិនខាតពេលវេលាយូរមើលលទ្ធផលការពីម្សិលមិញតែម្ដងទៅថ្ងៃទី26បងប្អូនបាទអឺបងប្អូនអរគ្នាបាទនេះគឺជាលទ្ធផលម្សិលមិញថ្ងៃទី26ខែ5យើងបានចូលអូខ្ទង់បងប្អូនអរគ្នាបាទអូខ្ទង់អឺយើងបានចូលអូខ្ទង់20បងប្អូនអរគ្នាបាទបានចូលម៉ោង4យើងបានចូល24ហើយនិង22អឺដោយបងប្អូនឃើញចឹងបងប្អូនអរគ្នាបាទគឺយើងបានចូលអូខ្ទង់20ហើយពេលយប់អត់ត្រូវទេបងប្អូនអរគ្នាបាទពេលយប់មេញ៉ាំស្អាតបងប្អូនបាទពេលយប់មេញ៉ាំស្អាតមួយពេលបាទស្ដាយបងប្អូនអរគ្នាបាទ admin ឲ្យ20ក្រាមបងប្អូនបាទបើសិនជាឲ្យ20ស្ដាងប្រហែលជាអាចចូល24ឯខ្លះដែរបងប្អូនបាទគឺស្ដាយមែនទេបងប្អូនបាទបើសិនជា admin ដាក់20ស្ដាងវិញដឹងថាហេងតែម្ដងបងប្អូនអរគ្នាបាទសុចិត្តដាក់ខ្ទង់ចិត្តស្ដាងវិញបងប្អូនបាទខ្ទង់ចិត្តសុចិត្តដាក់ចិត្ត4វិញបងប្អូនអរគ្នាបាទគឺស្ដាយមែនទេបាទនឹកឃើញ24ដែរបងប្អូនបាទតែដាក់អញ្ចឹងបងប្អូនបាទឃើញស្ដាងពេកបងប្អូនបាទយើងបានចូលប៉ុណ្ណឹងបងប្អូនអរគ្នាបាទបានចូលប៉ុណ្ណឹងអឺថ្ងៃទី27បងប្អូនបាទថ្ងៃទី27យើងយកហេងហេងបន្តទៀតណាបងប្អូនបាទអឺសារបងប្អូនយើងនៅទស្សនាថ្មីថ្មីបងប្អូនអរគ្នាបាទគឺ admin សំពឹងមួយបងប្អូនអរគ្នាបាទស្រាប់បងប្អូនយើងដែលមិនទៀតបានចុចជាបងប្អូនជួយចុចជាក៏ដូចជាជួយចុចមេដៃម្នាក់មួយម្នាក់មួយផងណាបងប្អូនបាទដើម្បីទទួលបានតម្រុយថ្មីថ្មីពី admin អញ្ចឹងបងប្អូនបាទមើលតម្រុយក៏ដូចជាមើលការឡាយលទ្ធផលដូចគ្នាបងប្អូនបាទលទ្ធផលក៏មានឲ្យបងប្អូនមើលដូចគ្នាអញ្ចឹងបងប្អូនបាទថ្ងៃហ្នឹងគឺមានលេខល្អបងប្អូនបាទស្រាប់ថ្ងៃទី27បាទគឺលេខតម្រុយយើងគឺមានច្បាស់បងប្អូនអរគ្នាបាទគឺយើងសង្ឃឹមថាហេងហេងបងប្អូនបាទសង្ឃឹមថាហេងហេងហើយបងប្អូនកុំភ្លេចជួយចុចជាងម្នាក់មួយផងណាបងប្អូនយើងបាទអឺថ្ងៃនេះដែរយើងចូលថ្ងៃទី27ណាបងប្អូនអរគ្នាបាទថ្ងៃទី27ហើយបាទអឺចឹងបងប្អូនបាទគឺ admin ដាក់តម្រុយជូនតែម្ដងទៅបងប្អូនទាំងអស់គ្នាបងប្អូនបាទយើងមាន58 59បងប្អូនបាទ58 59នេះគឺល្អតែម្ដងបងប្អូនបាទខ្សែគួតហើយនឹង41បងប្អូនអរគ្នាបាទខ្សែគួត41អាលេខលេខអូយើងមានអូ5ហើយនឹងអូ40បងប្អូនអរគ្នាបាទអូ5ហើយនឹងអូ40លេខ A B C D បងប្អូនអរគ្នាបាទលេខ A B C D ទីឯលេខធំបងប្អូនបាទលេខធំយើងមាន8 59ហើយនឹង041ណាបងប្អូនបាទ041អឺស្រាប់បើលេខថ្ងៃហ្នឹងថ្ងៃទី27បងប្អូនអរគ្នាបាទគឺខ្ទង់5និងខ្ទង់40គឺ admin ដឹងតែអាចមកតែម្ដងបងប្អូនអរគ្នាបាទបើនិយាយទៅស្រាប់ admin គឺលេខ2ខ្ទង់ហ្នឹងល្អម៉ោង4ណាបងប្អូនបាទល្អម៉ោង4ខ្លាំងពីរខ្ទង់ហ្នឹងបងប្អូនបាទពីរខ្ទង់ហ្នឹងគឺល្អទាំងពីរតែម្ដងបងប្អូនអរគ្នាបាទគឺមិនអាចតែណាទេបងប្អូនបាទគឺល្អទាំងពីរពីរខ្ទង់ហ្នឹងបងប្អូនបាទហើយបងប្អូនយើងកុំភ្លេចតាមយប់ផងណាបងប្អូនអរគ្នាពីរខ្ទង់ហ្នឹងបងប្អូនបាទអឺលេខគ្រាប់ក៏យើងលេងទាំងថ្ងៃទាំងយប់ខ្ទង់40ខ្ទង់50បើស្រាប់ admin គឺវាល្អម៉ោង4បងប្អូនបាទហើយបងប្អូនយើងតាមយប់ផងណាបងប្អូនអរគ្នាបាទតាមយប់ផងបាទអឺតម្រុយគឺបានចែកជូនបងប្អូនតែប៉ុណ្ណឹងបាទស្រាប់បងប្អូនយើងនៅទស្សនាថ្មីថ្មីបងប្អូនកុំភ្លេចជួយឲ្យមេដៃក៏ដូចជាជួយចុច Subscribe បងប្អូនអរគ្នាបាទជួយចុច Subscribe ម្នាក់មួយម្នាក់មួយផងបងប្អូនបាទអឺអញ្ចឹងបងប្អូនអរគ្នាបាទគឺ admin គ្រប់លាបងប្អូនតែប៉ុណ្ណឹងថ្ងៃទី28ជួប admin សាជាថ្មីម្ដងទៀត bye bye បងប្អូនអរគ្នាបាទ។